មួយរយៈធំតែបានសម្រាប់ជាការដើរលេងឥឡូវផុតទៅចូលឆ្នាំដើរលេងធម្មតាហើយនេះជាតំបន់ថ្មីដែលខ្ញុំទៅទេគឺខាងប្រាសាទកំពង់ស្វាយអាចហៅថាប្រាសាទបាកានហើយផ្លូវដែលទៅនេះគឺថាគួរសមមកថាភ្លៀងវិញដឹងតែរិគីនហើយផ្លូវនេះហើយការធ្វើដំណើរស្នាក់នៅគេងជុំគ្នាជាមួយកូនប្រុសក្នុងពិធីដល់ព្រោះទៅកូនប្រុសខ្ញុំវាទៅតែជាលើកទី2ដែរទេតែបានដើរលេងបែបបោះតង់អញ្ចឹងណាបងប្អូនអញ្ចឹងជាលើកទី2របស់គាត់ហើយ មើលបាន ហើយ មើល សប្បាយហើយរីករាយការដំណើរកំសាន្តមួយនេះហើយអ្វីដែលប្លែកនោះគឺប្រាសាទបាកានហៅថាប្រាសាទកំពង់ស្វាយហ្នឹងគឺប្លែកអារម្មណ៍នឹងប្លែកភ្នែកមែនតើហើយដំណើរសាច់រឿងដើមតោគឺវាមានហេតុនិងផលដែលខ្ញុំទៅកន្លែងហ្នឹងធ្វើឲ្យខ្ញុំចង់ទៅហើយចង់ទៅជាយូរណាស់ហើយតែទើបតែបានទៅនៅពេលដែលបងប្អូនឃើញវីដេអូថ្មីថ្មីនឹងប្រហែលថ្ងៃមុនហ្នឹងទេហេតុផលនោះគឺខ្ញុំដូរយកឡានប្រយុទ្ធទី1ពេលដូរយកឡានប្រយុទ្ធខ្ញុំក៏ត្រូវលក់ឡានខ្ញុំចេញទាំងអស់ដើម្បីយកឡានមួយនឹងមកវិញ ដោយសារយើងអាចទុកឡានទាំងអស់បានទេតែទុកទាំងអស់យកមានលុយធ្វើវាទេឡានប្រភេទនេះគឺជាឡានដែលចាស់អញ្ចឹងវាមានការខូចការខាតហើយដូចថ្ងៃមុនជីជីទៅខូចនៅភ្នំពេញបាទហើយគេអូសអស់30ដុល្លារអូដាក់ការ៉ាស់បងបូរ៉ាហៅ BM ការ៉ាស់អញ្ចឹងទុកឲ្យគាត់ធ្វើនៅនឹងតែជ្រុលទៅអូសទៅធ្វើហើយក៏ខ្ញុំនឹកឃើញទៅថែម turbo ព្រោះបពាក់ការ turbo បែបនេះការជំនួយដល់ម៉ាស៊ីននឹងការរត់បែប off road ព្រោះសាច់ការនិងសាច់រឿងរបស់យើងធ្វើឡានមួយនេះទិញឡានមួយនេះគឺសម្រាប់ off road ហើយ ឈប់ជីអូវឡែនជប់អីហើយអញ្ចឹងខ្ញុំលក់អស់ហើយឡានបាច់ស៊ូទៀតទេហើយនៅសល់តែមួយហ្នឹងឯង OK អរគុណជំរាបលា ហើយបើនិយាយទៅ ខ្ញុំមិនបានចេញ អឺបងប្អូនឃើញស្រាប់ហើយយើងត្រូវរៀបចំឡើងវិញហើយថ្ងៃហ្នឹងវាមិននឹងកើតស្អីវាបងប្អូនហ្នឹងតើថាអូនដាក់រ៉ាក់ជាន់ ខូចហើយ ខ្ញុំមិនទិញឡានណា ធ្វើថែម ខ្ញុំត្រូវយកទៅធ្វើឡើងវិញហើយឡាននេះមានហេតុផលសោះសុកសុកទោះធុងតាក់ទោះបណ្ដោយឆេះតិចរើមសិនសាកសម័យរើមសិនអស់លុយច្រើនណាជ្រុលទៅរើមសិនហើយខ្ញុំឲ្យគេដាក់ turbo ទៅដោយថាជ្រុលហើយជ្រុលវាតម្រងទៅហើយបងប្អូនឃើញស្រាប់ហើយការ upgrade បែបនេះគឺសម្រាប់តែ off road ទេបើសម្រាប់រត់លើផ្លូវស្រួលក៏វាមិនសូវស្រួលប៉ុន្មានដែរឡានប្រភេទនេះទី1សំឡេងទី2រំខានគេវាវាសំឡេងឮខ្លាំងបងប្អូនវាដូចឡានបែបផាសុខភាពឡានចូលក្រុងសំឡេងគេស្ងាត់ទេអានេះថ្លង់អញ្ចឹងវារំខានគេអញ្ចឹងយើងបើកបានតែក្នុងព្រៃទេភាកច្រើនអត់ខ្លាចចិត្តខ្លាចចិត្តតែសัตว์ខ្លាចចិត្តតែអ្នកតាអ្នកដូនទេអញ្ចឹងមកថាវាធ្វើឲ្យខ្ញុំយកមកតេស្តចង់ដឹងទៀតយកមកតេស្តត្រាយភ្លៀងធ្លាក់តិចតិចនៅខាងខ្ញុំនេះក៏សាកផ្លូវក្លុកផ្លូវផុកអញ្ចឹងទៅហើយបន្ទាប់មកខ្ញុំនៅឃើញថាចង់ទៅប្រាសាទបាកានហៅប្រាសាទកំពង់ស្វាយហ្នឹង អេប្រាសាទកំពង់ស្វាយហៅប្រាសាទបាកានព្រះខ័នកំពង់ស្វាយនិយាយឈ្មោះគេអស់បាយនិយាយមកអស់ពាក្យប្រាសាទហើយប្រាសាទប្រាសាទព្រះខ័នកំពង់ស្វាយហៅប្រាសាទបាកាននិយាយចែកមិនត្រូវដោយសារស្ថិតនៅក្នុងភូមិបាកានឃុំរណសេក្នុងស្រុកសង្គមថ្មីបងប្អូនហើយរួមទៅការទៅបែបនេះគឺមានហេតុផលការមុនមកឌឿនខូចមកឌឿនបងប្អូនបងប្អូនលាក់នៅក្នុងវិស័យ off road ម៉ូតូស្គាល់គាត់ហើយ គឺខ្ញុំចង់ទៅនឹងយូរហើយហើយខ្ញុំក៏chat សុំទីតាំងសួរព័ត៌មានពីគាត់មកគាត់ឲ្យបានប្រហែល2ថ្ងៃ3ថ្ងៃគាត់ក៏មានទទួលគ្រោះថ្នាក់ចរាចរណ៍ពេលនោះខ្ញុំខូចចិត្តដែរដែលថាមនុស្សរាប់អានគ្នាបងប្អូនបាត់ទៅភ្លាមភ្លាមអញ្ចឹងការបើកបរលើដងវិថីនេះគឺប្រុងប្រយ័ត្នណាស់ទាំងយើងទាំងគេមិនឲ្យប៉ះពៀគេហើយយើងក៏មិនឲ្យគឺគ្រោះថ្នាក់ចង់និយាយចេះហើយបងប្អូនឃើញនៅក្នុង map ស្រាប់ហើយបើអាចបងប្អូនជួយទៅលេងទៅបើថាបើកាត់ហ្នឹងណា តែសាររឿងឆ្ងាយដែរមិនចិត្តប្រហែលទេដូចជា200គីឡូជាងឯពីភ្នំពេញមកបើខុសអធិស្ឋានផងបើមកពីអង្គរវត្តយើងនេះតែ100គីឡូជាងតិចតួចទេហើយធំបងប្អូនប្រាសាទនឹងធំណាស់ដោយសារតែការសាងសង់មកគេគេសាងសង់តាំងពីសម័យណូជ័យវរ្ម័នទី7សម័យអង្គរណាបងប្អូនមិនមែនលេងសើចទេហើយខឿនប្រាសាទអីនៅច្រើនដែលសម្គាល់យើងឃើញថាប្រាសាទហ្នឹងវាធំហើយខ្ញុំបើកតាមផ្លូវព្រះវិហារខ្ញុំឡើងទៅតាមសាលាវិស័យបងប្អូនហើយបើកតាមផ្លូវហ្នឹងគឺវិចិត្រដោយសារតែយើងឡើងទៅចិត្តដោយសារខ្ញុំនៅខាងកំពង់ធំស្រាប់បើកតែប្រហែលជិត200គីឡូដល់ហើយអញ្ចឹងវាអត់ពិបាកបើបើកផ្លូវផ្លូវផ្សេងវាឆ្ងាយដោយសារមកពីផ្ទះខ្ញុំមកដល់កំពង់ស្វាយអីមកដល់សត្វកម្លាំងដល់សាលាវិស័យហ្នឹងជាង100គីឡូជាងហ្នឹងហើយពងនិយាយនិយាយហ្នឹង record ហ្នឹងមេឃផ្គរពេញមេឃមេឃភ្លៀងដែរដល់រដូវភ្លៀងហើយហើយផ្លូវដែលចូលមកគឺស្អាតបងប្អូនមានភូមិចំណាស់មានផ្ទះអ្នកភូមិមានការរស់នៅបែបស្តៀងទៅទៅខាងសណ្ដានខ្ញុំដែរណាគាត់ណានៅនេះគឺមានប្រាសាទធំនៅសណ្ដាននោះមានប្រាសាទដែរប្រាសាទត្រពាំងប្រើសចាំមើលមានឱកាសល្អខ្ញុំនឹងទៅថតឲ្យបងប្អូនមើលប្រាសាទត្រពាំងប្រើសនោះធំណាស់ណាអីធំណាស់3ច្រឡំធំវានៅក្នុងព្រៃជ្រៅក្នុងព្រៃធំនិយាយចេះមិនត្រូវ នងមែនត្រីនៅនងធំដែរត្រីអី ប៉ុណ្ណាត្រីប៉ុណ្ណា ត្រីទួ ហាត់ បាន1គីឡូទេកូន ទៅដល់មេឃភ្លៀងហើយខែនេះរដូវភ្លៀងរដូវអីហើយអញ្ចឹងបងប្អូនវិជាកសិករជួររស់រស់រៀនក៏ចាប់ផ្ដើមដំណើរការកសិកម្មរបស់ពួកគាត់អញ្ចឹងទៅគេថាបទកៅស្រៅទៅជឿងពិសាដើមឆ្នាំណាអញ្ចឹងបងប្អូនធ្លាប់ស្ដាប់បទហ្នឹងដឹងហើយ អានេះនោះទេ ខ្ញុំចេញដំណើរទៅទៀតដោយសារទៅឆ្ងាយហើយផ្លូវដែលខ្ញុំធ្វើដំណើរត្រូវខ្ញុំរើសទៅនេះគឺខ្ញុំទៅតាមផ្លូវភ្នំដែកអញ្ចឹងវាពិបាកបងប្អូនខ្ញុំអត់ដែលទៅទេលើកដំបូងហើយម្ដងក៏ឃើញផ្សិតប៉ក់គេក៏ទិញបានយកទៅចម្អិនធ្វើម្ហូបហូបពេលល្ងាចហើយផ្លូវបងប្អូនឃើញស្រាប់ហើយខ្ញុំស្មានថាផ្លូវនឹងស្រួលតែស្មានថាផ្លូវហ្នឹងគេធ្វើបែបផ្លូវគ្រូក្រហមបុកជាប់គ្នាតែការការគិតវាដូចការពិតផងហ្នឹងម្ដងក៏ឃើញផ្លូវអឺផ្លូវយ៉ាងទេ ជាង15គីឡូជិត20គីឡូផ្លូវហ្នឹងផ្លូវចឹងរហូតផ្លូវព្រៃមានអាស័យមានព្រិចមានវល្លិមានអូមានស្ទឹងមានកលុកធំធំយល់ផ្លូវផ្លូវតលេថងគេបោទេផ្លូវនេះមិនមែនជាផ្លូវឡានបើកទេបងប្អូនមានមានតែឡានបែបដឹកដលងហើយបងប្អូនឃើញគីឡូរបស់វាធំធំអញ្ចឹងបើថាឡានមកមកអីបើថាមកនៅរិគិនហើយបើតែភាគច្រើនខ្ញុំសួរព័ត៌មានទៅអ្នកដែលមកលេងប្រាសាទហ្នឹងគេថាគេមកផ្លូវហ្នឹងដែរខុសគេបកក្រោយរហូត map ប្រាប់មកតាមហ្នឹងអូយអា map នេះចង្រៃហួសហើយបាទដូចខ្វះឲ្យផ្លូវមកខ្ញុំឲ្យមកតាម map ដែរខ្ញុំមកតាមហ្នឹងតែឡានខ្ញុំប្រភេទ off road អញ្ចឹងមកបានតែឡានពួកគាត់ប្រភេទឡាន ខ្លាញ់គោមកមិនកើតអញ្ចឹង map បង្ហាញនេះគឺបង្ហាញសម្លាប់មនុស្សប្រហើយណាឲ្យផ្លូវចឹងរហូតបងប្អូនឃើញហើយផ្លូវព្រៃសុទ្ធហ្នឹងមានមនុស្សមានស្អីមានអីមកពីណាខូចឡានខូចម៉ូតូមិនចប់ហើយផ្លូវនេះស្តៀងផ្លូវទៅខាង កចេះដែរបងប្អូនពីខាងកំពង់ធំទៅកចេះផ្លូវអលួសណាស្តៀងគ្នាមិនស្តៀងដូចផ្លូវចឹងផ្លូវមានពិបាកមានស្រួលមានតែគ្រាន់តែអត់មានមនុស្សមានអីចឹងដូចគ្នាមានស្ទឹងមានអូមានបឹងចឹងទៅហើយអាកន្លែងនេះចោតគូសំថាខែភ្លៀងទឹកនឹងដល់ឡើងខ្ពស់ហើយខែនេះអើកន្លែងហ្នឹងតែឡានពួកយើងមានត្រើយបើតែភ្លៀងខ្លាំងក៏នៅតែបានដែរចាំតែស្រកបន្តិចយើងបើទៅមិនរួចយើងត្រើយឡើងហើយឡានប្រភេទនេះយើងលើកធុងទឹកចេញអស់ហើយអញ្ចឹងវាមិនជាបង្កការខូចឬក៏បែកធុងទឹកទេវាអត់ភ័យហើយបងប្អូនឃើញស្រាប់ហើយផ្លូវផ្លូវយើងបើកជាងជិត20គីឡូផ្លូវចឹងរហូតតែខ្ញុំបើករៀងលឿនដែរដោយសារតែផ្លូវខែប្រាំងយើងអាចដឹងសម្រាប់នឹងការបើកបានវាមិនមែនអ្នកជំនាញទេតែចេះបើកគេឯងបានទៅមុខទៅដល់គោលដៅគេដែរគាត់ថាបទពិសោធន៍នឹងការបើកឡាន off road នេះវាក្មេងខ្ចីខ្ញុំវាទៅតែថ្មីថ្មោងនេះទេនិយាយរួមទៅអ្នកចំនួនក្រោយសុតស្អាតតែម្ដងអញ្ចឹងទៅតែឆ្លងកាត់ប្រមាណមួយរយៈនេះទេការ off road ហើយ off road មិនចំផងចំផងទៅអញ្ចឹងវាមែនផងអត់ផងទៅក៏វាធ្វើឲ្យយើងចេះបើកឡានតាមផ្លូវពិបាកផងផ្លូវស្រួលផងតិចតួចអាចមកប្រើប្រាស់បានសមត្ថភាពនឹងផ្ទាល់ខ្លួនបើឲ្យទៅប្រណាំងប្រកែងប្រកួតជាមួយគេនឹងទៅមិនរួចទេបាទដេកទេបាទអ្នកទៅប្រណាំងទៅអីម្ដងសុទ្ធតែគេមានជំនាញនឹងបទពិសោធន៍ឡាន off road ហ្នឹងបងមិនមែននឹកឃើញចេះទៅទេបាទហើយឃើញសភាពឡានហើយសម័យឃើញផ្លូវស្រាប់ហើយផ្លូវនឹងពិបាកហើយប្រាសាទបាកានដែលប្រាសាទកំពង់ស្វាយហ្នឹងបងប្អូនចូលមកគឺយើងមានផ្លូវគ្រូក្រហមទេស្រួលទេគាត់ថាផ្លូវមិញហ្នឹង map ឲ្យដាក់មកដាក់ខុសអញ្ចឹងតែពិតគេមានផ្លូវគ្រូក្រហមគេធំធំខ្លាំងចេញពីខាងកំពង់ពីស្ទងមកបងប្អូនផ្លូវពីស្ទងមកធំអញ្ចឹងអត់ពិបាកទេ នេះគឺជាកៅអីយ៉ាងធាបងប្អូនហើយប្រអប់ធំរបស់កៅអីយ៉ាងធាហ្នឹងគឺមានតម្លៃតែ15ដុល្លារតែប៉ុណ្ណោះហើយក្នុងមួយប្រអប់គឺមាន4កញ្ចប់ក្នុងមួយកញ្ចប់គឺមាន20សន្លឹកសម្រាប់បងប្អូនបិទឬប្រើប្រាស់បានហើយសម្រាប់ប្រអប់តូចនោះគឺមានតម្លៃតែ9ដុល្លារតែប៉ុណ្ណោះហើយមាន2កញ្ចប់ហើយមួយកញ្ចប់គឺមាន20សន្លឹកដូចគ្នាកៅអីយ៉ាងធាដាក់នៅផាម៉ាស៊ីមាន16កញ្ចប់មួយកញ្ចប់មាន5សន្លឹក3000រៀលអត្ថប្រយោជន៍របស់កៅអីយ៉ាងសៀគឺជួយព្យាបាលដូចជាឈឺធ្មេញឈឺចង្កេះឈឺស្មាឈឺឆ្អឹងខ្នងឈឺសន្លាក់ផ្សេងផ្សេងៗចុករយរាងកាយផ្លោះក្រិចគ្រប់បែបយ៉ាងហើមដៃហើមជើងហើមគ្រប់ប្រភេទក្តៅបាតដៃត្រជាក់បាតជើងក្រហាយបាតជើងជាប់ចង្កេះជាប់ស្មាជាប់ឆ្អឹងកឈឺចាប់តាមសាច់ដុំស្ពឹកដៃស្ពឹកជើងរមួលក្រពើក្តាមគៀបដៃគៀបជើងស្ត្រីដែលទើបតែសម្រាលកូនរួចអាចទិញបិទបានសម្រួលសរសៃជួយសម្រួលដល់សរសៃឈាមដើរបានស្រួលថែមទៀតផង បើនិយាយរួមទៅខ្ញុំនិយាយលើដំបូងបំផុតហើយនេះសម្រាប់ដាក់ page មួយនេះមានការថតប្រាសាទនិយាយរួមទៅវាតាក់ទងមកអាផ្លូវដែលធ្វើដំណើរបែបផ្សងព្រេងដែរវាបែប off road បែបកំសាន្តបែប overland បែបសម្រាប់ចុងសប្តាហ៍បានដោយសារនៅតំបន់ហ្នឹងអ្វីដែលពិសេសមួយទៀតនោះកន្លែងបោះតង់ក៏មានទៀតអូវ៉ាវ និយាយរួមទៅវាវាមានបែប បោះទៅមានកន្លែងបបក់ត្រីទៀតតែបានយកនុយស្រស់ទៅចាំមើលជើងក្រោយទៅម្ដងទៀតហើយទៅថតឲ្យអស់មើលតែថាទៅជើងនេះយកបានថតស្អីទេបងត្រូនក៏បានឡើងដើរទៅក្រោយក៏មិនដល់វាធំពេកប្រាសាទហ្នឹងហើយបើសួរថាសងសងក្នុងសម័យណាបើតាមព័ត៌មាននៅសួរពូនៅហ្នឹងគាត់ថាសម័យអង្គរនោះណាតាំងពីសម័យជ័យវរ្ម័នទី7ណាហើយតាំងពីដើមសតវត្សទី11ធ្វើធ្វើប្រាសាទហ្នឹងដើមសតវត្សទី11ខ្ញុំមិនដឹងឆ្នាំណាទេតែក៏ប្រាប់អញ្ចឹងហើយគាត់ថាគ្រាន់តែតឹងវាដូច700ម៉ែត្រហើយបណ្ដោយវាដូចជា1គីឡូដីជាងធំអូធំខ្លាំងណាស់មើលនៅក្នុង map ទៅដឹងហើយដល់ពេលខ្ញុំមើលក្នុង map ខ្ញុំមានអារម្មណ៍ថាជុំវិញហ្នឹងមានបន្លាយកម្រងខ្ញុំហ្នឹងមកបំបក់ត្រីទេខ្ញុំគាត់ថាមានបន្លាយជុំវិញហ្នឹងទៅប៉ុន្តែម្ដងវាខែប្រាំងវារីងបងប្អូនប៉ុន្តែវាមានស្រះមួយវាមានបឹងមួយធំទៀតដែលថាគេកាយដីយកធ្វើប្រាសាទហ្នឹងអូយលោកអើយប្រឡងនោះថាមាននុយស្រស់លេងត្រីថាមិនដឹងថាអូសបាយដៃមិនទេគាត់ថាទៅជើងនេះបានដាក់នុយស្រស់ទៅផ្លែក៏ដាក់ទៅអញ្ចឹងស្មើនឹងបិលបិលភើងតែម្ដងហើយដល់មួយយើងរវល់ថតទៀតយើងអត់សូវបានមានពេលបបក់ទេតែយើងកម្រងទៅទៅមើលទីតាំងទេហើយសបាយបងប្អូនប្លែកភ្នែកដើមឈើធំធំតិចចូលមកធ្វើឲ្យយើងហាក់ដូចជាឆ្លងកាត់ពីសម័យកាលមួយទៅសម័យកាលមួយវិញអញ្ចឹងហើយការថែរក្សាការរៀបចំពីខាងបងបងដែលគាត់នៅមើលហ្នឹងក៏ល្អទៀតមានសម្រាប់មិនមានអីទេត្បិតតែយើងមានមនុស្សមិនសូវមកលេងមែនតែស្អាតការរៀបចំថែរក្សារួមមានដែរសៅរ៍អាទិត្យឬក៏បុណ្យទានពូពូគាត់ប្រាប់ហើយនេះកន្លែងដែលយើងសម្រាកយប់នេះបងប្អូនឃើញទេមានវាលមានទឹកមានបឹងមានត្រីមានសត្វធាតុផ្សេងផ្សេងច្រើនហើយយើងសម្រាប់ជុំគ្នាទាំងអស់គ្នាមួយវុធីស្អែកយើងអត់ដឹងថាយើងទៅណាមកណីទេអញ្ចឹងយប់នេះយើងដេកសិនស្អែកចាំយើងគិតទៀតថ្ងៃស្អែកជាថ្ងៃរបស់ថ្ងៃស្អែកថ្ងៃនេះជាថ្ងៃរបស់ថ្ងៃនេះអញ្ចឹងថ្ងៃនេះធ្វើរឿងអីធ្វើហើយស្អែកមិនប្រកាសថាយើងបានធ្វើទេដោយសារតែពេលវេលាស្អែកយើងមើលអត់ដឹងថាយើងស្លាប់ឬក៏រស់មានដង្ហើមឬក៏អត់ដង្ហើមបរាជ័យឬជោគជ័យទេបាទអញ្ចឹងបានថានៅលើផែនដីនេះសូម្បីប្រពន្ធក៏លោកព្យាករទុកមុនដែរអញ្ចឹងស្មើនឹងការប៉ាន់ស្មានថ្ងៃស្អែកមាននរណាមើលឃើញគាត់ការព្យាកររបស់គេគេចេះ 500 មានការព្យាករថាបែបចក្ខុវិស័យអានឹងត្រូវតែអត់មានចក្ខុវិស័យនេះព្យាករមិនត្រូវទេបាទអញ្ចឹងគាត់ថាថ្ងៃនេះរស់ឲ្យសប្បាយរឿងថ្ងៃស្អែកចាំស្អែកមកចាំយើងគិតទៀតនឹងខ្ញុំរាល់ថ្ងៃដល់ប៉ុណ្្នឹងឯងនិយាយស្មោះត្រង់រស់នៅគ្មាន plan B plan C plan A ណាទេអញ្ចឹងរស់នៅតាមពេលវេលាកំណត់រៀបចំតាមយថាកម្មស្លាប់រស់ជាមួយធម្មជាតិហ្នឹងឯងវាអត់មានអីថាត្រូវតែគិតច្រើនទេហើយក៏មិនជាគិតបច្រាស់ធម្មជាតិមកវិញដែរគឺរស់គាត់ថាស្របតាមធម្មជាតិទៅជីវិតយើងមិនមានភាពស្មុគស្មាញតែរស់ប្រឆាំងធម្មជាតិស្មុគស្មាញមកអញ្ចឹងបងយល់ហើយខ្ញុំនិយាយនេះសូម្បីតែខ្ញុំនិយាយអត់ចង់យល់ខ្លួនឯងតែខ្ញុំយល់ថាខ្ញុំនិយាយអីហើយហូបបាយជុំគ្នាបែបនេះកំសាន្តសម្រាប់ហើយអូននេះគាត់នៅជាមួយម៉ែគាត់នៅទេនឹងម៉ាក់វាវាចង់មកលេងចង់បោះតង់យំបងប្អូនណាត់ដែរពេលឡើងឡើងមកគឺយំយកមកបណ្ដោយមកដោយសារគាត់លេងបើកហើយអញ្ចឹងគាត់មុំទឹកដោះគោរបស់គាត់អញ្ចឹងយើងយកមកបានអត់ពិបាកអត់បញ្ហាហើយឲ្យលួងរំដេកពិបាកបងប្អូនគាត់នៅក្មេងហើយខ្ញុំមិនសូវហ៊ានមើលទូរស័ព្ទមកទេពីច្រើនខ្ញុំឲ្យគាត់លេងច្រើនដើរលេងដៃមួយខ្ញុំអញ្ចឹងទៅហើយអញ្ចឹងទេនាំគាត់លេងនេះលេងនោះមិនសូវគាត់មើលទូរស័ព្ទទេខ្លាចដែរបារម្ភពេលទូរស័ព្ទក៏មើលតែខ្ញុំមើលចង់រៀនរងក្មេងអញ្ចឹងយប់នេះយើងគេងនៅនឹងបងគេងជុំគ្នានឹងហើយតែបានយើងរៀបចំបន្តដំណើរទៅទៀតហើយនេះជាឡានថ្មីរបស់ខ្ញុំខ្ញុំអត់ទាន់ប្រាប់ប្រហែលទេពីព័ត៌មានការរៀបឡានហ្នឹងថាយើងដាក់អីមកអីខ្លះតែពិតទៅវាដូចជាមិនមានអីច្រើនទេឡានបែបផ្សងព្រេងអស់រ៉ូនទេការរៀបចំមកគេនេះគេគ្រាន់តែដូចនិយាយអញ្ចឹងអ្នកដែលធ្លាប់ដឹងដឹងហើយគេមានបែបផែនបច្ចេកទេសគេហើយជាទៀមទាជាងដែលមានជំនាញទៀតក្នុងការធ្វើនោះទៅការចេញមកហ្នឹងវាជាបានល្អប្រសើរការធ្វើដំណើរមិនសូវព្រួយបារម្ភអីចឹងទៅហើយយើងនឹងជួបគ្នាវីដេអូក្រោយផឹកកាហ្វេហើយអត់ដេកទេយប់នេះអង្គុយមើលផ្កាយម្នាក់ឯងតព្រឹកហើយគុណណៃបាយបាយ។